អាយដាមហ៊ុនម៉ាណីនឹងទទួលទង់បន្តវេនចំពោះមកកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅឆ្នាំ2029ខាងមុខក្រោយប្រតិភូកីឡាករកីឡាការិនីជនពិការបញ្ចប់បេសកកម្មទៅចូលរួមព្រឹត្តិការណ៍ការប្រកួតកីឡាយុវជនអាស៊ីប៉ារ៉ាហ្គេមនៅទីក្រុងឌូបៃប្រទេសអារ៉ាប់រួមកាលពីថ្ងៃទី7ខែធ្នូឆ្នាំ2025កន្លងទៅថ្មីនេះប្រតិភូកីឡាជនពិការកម្ពុជាចំនួន37នាក់បានចាក់ចេញដំណើរពីមាតុប្រទេសរបស់ខ្លួននៅអាកាសយានដ្ឋានអន្តរជាតិដេជោដើម្បីទៅចូលរួមព្រឹត្តិការណ៍ការប្រកួតកីឡាយុវជនអាស៊ីប៉ារ៉ាហ្គេមលើកទី5នៅទីក្រុងឌូបៃប្រទេសអារ៉ាប់រួមខណៈឯកឧត្តមហ៊ុនម៉ាណីឧបនាយករដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងជាអនុប្រធានគណៈកម្មាធិការជាតិប៉ារ៉ាឡ িম্প ិកកម្ពុជានឹងអញ្ជើញទទួលទង់ពីម្ចាស់ផ្ទះអារ៉ាប់រួមឆ្នាំ2025ដើម្បីបន្តវេនធ្វើជាម្ចាស់ផ្ទះសម្រាប់ឆ្នាំ2029ខាងមុខដែលនឹងត្រូវវិលត្រឡប់មកវិញនាថ្ងៃទី14ខែធ្នូឆ្នាំ2025អាយដាមយីវិស្នាអគ្គលេខាធិការគណៈកម្មាធិការជាតិប៉ារ៉ាឡ িম্প ិកកម្ពុជាទទួលបន្ទុកនាយបេសកកម្មសម្រាប់ព្រឹត្តិការណ៍ការប្រកួតកីឡាយុវជនអាស៊ីប៉ារ៉ាហ្គេមលើកទី5ឆ្នាំ2025នៅទីក្រុងឌូបៃប្រទេសអារ៉ាប់រួមបានគូបញ្ជាក់មុនពេលចេញដំណើរថានេះជាកិត្តិយសដ៏ធំធេងសម្រាប់ប្រទេសជាតិនៃកីឡាពិការកម្ពុជានៅក្នុងព្រឹត្តិការណ៍ការប្រកួតកីឡាយុវជនអាស៊ីប៉ារ៉ាហ្គេមឆ្នាំ2025តាំងពីដើមមកគណៈកម្មាធិការជាតិប៉ារ៉ាឡ িম্প ិកកម្ពុជាក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនដែលជាប្រធានតែងតែបានយកចិត្តទុកដាក់ខ្ពស់ដោយមិនចំពោះត្រឹមតែកីឡាករកីឡាការិនីមានពិការភាពប៉ុណ្ណោះទេប៉ុន្តែថែមទាំងយកចិត្តទុកដាក់ខ្ពស់ផងដែរសម្រាប់បងប្អូនជនពិការភាពទូទាំងប្រទេសអាយដាមបានបន្ថែមថាពេលនេះជាប្រវត្តិសាស្ត្រលើកទី1ដែលយើងបានដឹកនាំអត្តពលិកយុវជនពិការកម្ពុជាទៅចូលរួមព្រឹត្តិការណ៍ការប្រកួតកីឡាយុវជនអាស៊ីប៉ារ៉ាហ្គេមឆ្នាំ2025នៅប្រទេសអារ៉ាប់រួមដោយយើងបានហោះហើរទាំងក្រុមដែលមានចំនួនសរុប37នាក់លើ4ប្រភេទកីឡានៅក្នុងនោះមានប្រតិភូគ្រូបង្វឹកមន្ត្រីបច្ចេកទេសកីឡាករកីឡាការិនីលើ4ប្រភេទកីឡារួមមានប្រភេទកីឡាអត្តពលកម្មហែលទឹកបាល់បោះជនពិការភ្នែកនិងកីឡាវាយសីកីឡាទាំង4នេះយើងឃើញថានេះជាលើកទី1ហើយខ្ញុំសង្កេតឃើញថាក្រុមគ្រួសារអាណាព្យាបាលដ៏ច្រើនសន្ធឹកសន្ធាប់សឹងតែកន្លះពលានរបស់យើងទៅហើយមកទទួលស្វាគមន៍ឲ្យជូនដំណើរកូនគាត់ទៅកាន់ប្រទេសក្រៅដែលជាលើកទី1គាត់រំភើបចិត្តមែនតើមានអ្នកខ្លះពេលពិភាក្សាមួយគាត់ស្រក់ទឹកភ្នែកថាមិននឹកស្មានដល់ថារាជរដ្ឋាភិបាលនឹងមានថ្នាក់ដឹកនាំដ៏សំខាន់យកចិត្តទុកដាក់ជួយទំនុកម្រងដល់កូនគាត់ដែលជាជនមានពិការភាពឲ្យមានអនាគតឲ្យមានក្តីសង្ឃឹមនិងមានសេចក្តីថ្លៃថ្នូរហើយរស់នៅក្នុងសង្គមដូចគេដូចឯងមិនត្រឹមតែប៉ុណ្្នឹងទេគាត់បានប្រៀបធៀបថាក្រៅពីការហោះហើរគឺបើប្រៀបធៀបជាមួយនឹងកុមារដទៃទៀតគឺយើងឃើញថាជនពិការថ្ងៃនេះគឺជាថ្ងៃដែលមានឱកាសហើយមានតម្លៃសម្រាប់ពួកគាត់ហើយសង្ឃឹមថាគាត់នឹងត្រឡប់មកវិញទទួលបានជោគជ័យនិងជ័យជំនះយកមេដាយមកជូនជាតិយើងអមដំណើរជាមួយនឹងទង់ជាផ្លូវការដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះឆ្នាំ2029ហើយនៅល្ងាចយើងមកដល់នោះខ្ញុំបានព័ត៌មានហើយថាសម្ដេចមហាបវរធិបតីនិងលោកជំទាវបណ្ឌិតនឹងទទួលស្វាគមន៍នេះជាកិត្តិយសដ៏ធំធេងសម្រាប់ប្រជាជនខ្មែរយើងសម្រាប់រាជរដ្ឋាភិបាលយើងកិច្ចការទាំងអស់នេះវាជាកិត្តិយសនិងជាប្រវត្តិសាស្ត្រមួយសម្រាប់ប្រជារាស្ត្រខ្មែរយើងបង្ហាញសក្តានុពលកិត្តិស័ព្ទរបស់ខ្លួនទៅកាន់តំបន់និងពិភពលោកទាំងមូលថាកម្ពុជាធ្វើបាន